វីតាមីនស៊ីពិតជាមានអត្ថប្រយោជន៍ច្រើនដល់រាងកាយរបស់យើងខ្លាំងណាស់វីតាមីនស៊ីគឺជាវីតាមីនចាំបាច់ដែលមានន័យថាវាមិនអាចផលិតបានដោយខ្លួនប្រាណទោះជាយ៉ាងណាក៏ដោយវាមានតួនាទីច្រើននៅក្នុងខ្លួនអ្នកហើយត្រូវបានគេផ្សារភ្ជាប់ទៅនឹងអត្ថប្រយោជន៍នៃសុខភាពវាគឺជាទឹករលាយនិងត្រូវបានគេរកឃើញនៅក្នុងផ្លែឈើនិងបន្លែច្រើនរួមមានផ្លែក្រូចផ្លែស្ទ្រូប៊េរីផ្លែគីវីម្ទេសប្លោកខាត់ណាខៀវជាដើម ការទទួលទានវីតាមីនស៊ីរាល់ថ្ងៃគឺវាប្រសើរបំផុតសម្រាប់សុខភាពរាងកាយរបស់លោកអ្នកខណៈពេលដែលវាត្រូវបានគេណែនាំជាទូទៅនៅក្នុងការទទួលទានវីតាមីនស៊ីពីអាហារប្រចាំថ្ងៃរបស់អ្នកតែមនុស្សមួយចំនួនបានងាកទៅរកអាហារបំប៉នដើម្បីបំពេញតាមតម្រូវការរបស់ពួកគេវិញខាងក្រោមនេះគឺជាគុណសម្បត្តិដែលទទួលបានពីវីតាមីនស៊ីចំនួន 7 យ៉ាងមួយអង់ទីអុកស៊ីដង់រឹងមាំដែលអាចកាត់បន្ថយហានិភ័យនៃជំងឺរ៉ាំរ៉ៃ វីតាមីន C គឺជាសារធាតុប្រឆាំងអុកស៊ីតកម្មដ៏ខ្លាំងក្លាដែលអាចជួយបង្កើនកម្រិតអុកស៊ីតកម្មឈាមរបស់អ្នកហើយវាអាចជួយកាត់បន្ថយហានិភ័យនៃជំងឺរ៉ាំរ៉ៃដូចជាជំងឺបេះដូងជាដើម 2 អាចជួយបញ្ចុះសម្ពាធឈាមសម្ពាធឈាមខ្ពស់ធ្វើឲ្យអ្នកប្រឈមនឹងជំងឺបេះដូងដែលជាមូលហេតុនាំមុខគេនៃការស្លាប់ទូទាំងពិភពលោកការស្រាវជ្រាវបានបង្ហាញថា វីតាមីន C អាចជួយបន្ថយសម្ពាធឈាមចំពោះអ្នកដែលមាននិងមិនមានសម្ពាធឈាមខ្ពស់ហើយគេក៏បានរកឃើញថាការប្រើថ្នាំវីតាមីន C ជួយសម្រាលដល់សរសៃឈាមដែលមានលំហូរពីក្នុងបេះដូងដែលជួយបន្ថយសម្ពាធឈាមថយចុះ 3 ការប្រឆាំងទៅនឹងជំងឺបេះដូងថ្នាំវីតាមីន C ត្រូវបានផ្សារភ្ជាប់ទៅនឹងការថយចុះហានិភ័យនៃជំងឺបេះដូងថ្នាំគ្រាប់ទាំងនេះអាចបន្ថយ អាចបន្ថយកត្តាហានិភ័យនៃជំងឺបេះដូងរួមទាំងខូឡេស្តេរ៉ុលអាក្រក់និង triglyceride ក្នុងឈាមសរុបមកវាហាក់ដូចជាមានការទទួលវីតាមីន C យ៉ាងហោចណាស់ 500 មីលីក្រាម ជារៀងរាល់ថ្ងៃអាចបន្ថយហានិភ័យនៃជំងឺបេះដូងទោះជាយ៉ាងណាក៏ដោយប្រសិនបើអ្នកធ្លាប់ទទួលទានអាហារដែលសម្បូរទៅដោយវីតាមីន C រួចហើយនោះថ្នាំវីតាមីន C ប្រហែលជាមិនផ្ដល់អត្ថប្រយោជន៍បន្ថែមដល់សុខភាពបេះដូងនោះទេ 4 ជួយកាត់បន្ថយជាតិអាស៊ីតក្នុងឈាមអាហារដែលសម្បូរទៅដោយវីតាមីន C ត្រូវបានគេផ្សារភ្ជាប់ទៅនឹងការថយចុះកម្រិតជាតិអាស៊ីតនៅក្នុងឈាមនិងបន្ថយហានិភ័យនៃជំងឺរលាកសន្លាក់និងហើយតាមសន្លាក់ 5 ជួយទប់ស្កាត់កង្វះជាតិដែកដោយបង្កើនការស្រូបយកជាតិដែកជាតិដែកគឺជាសារធាតុចិញ្ចឹមដ៏សំខាន់មួយដែលមានមុខងារជាច្រើននៅក្នុងរាងកាយ វាមានសារៈសំខាន់សម្រាប់ធ្វើឲ្យកោសិកាឈាមក្រហមនិងដឹកអុកស៊ីសែនទៅទូទាំងខ្លួនអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺវីតាមីន C អាចជួយបង្កើនការស្រូបយកជាតិដែកពីរបបអាហារវីតាមីន C មានប្រយោជន៍ជាពិសេសសម្រាប់មនុស្សដែលមានរបបអាហារដោយគ្មានជាតិសាច់ពីព្រោះសាច់គឺជាប្រភពដ៏សំខាន់នៃជាតិដែកជាការពិតណាស់ ការទទួលទានវីតាមីន C 100 មីលីក្រាមអាចជួយបង្កើនជាតិស្រូបយកជាតិដែកបានដល់ទៅ 67% ហើយវីតាមីន C ក៏អាចជួយបន្ថយហានិភ័យនៃភាពស្លេកស្លាំងក្នុងចំណោមមនុស្សដែលងាយនឹងកង្វះជាតិដែកបានទៀតផងដែរ 6 បង្កើនប្រសិទ្ធភាពនៃប្រព័ន្ធអាហារដោយការជួយដល់កោសិកាឈាមស វីតាមីន C អាចបង្កើនភាពស៊ាំដោយជួយកោសិកាឈាមសមានប្រសិទ្ធភាពកាន់តែខ្លាំង ពង្រីកប្រព័ន្ធការពារស្បែករបស់អ្នកនិងជួយព្យាបាលមុខរបួសឲ្យបានសះស្បើយបានឆាប់រហ័ស 7 ការពារការចង់ការកឹករបស់អ្នកមិនឲ្យទៅតាមវ័យ កម្រិតវីតាមីន C ទាបត្រូវបានផ្សារភ្ជាប់ទៅនឹងការកើនឡើងហានិភ័យនៃការចងចាំនិងការកឹកដូចជាជំងឺវង្វេងខណៈការទទួលទានវីតាមីន C ខ្ពស់ពីរបបអាហារឬក៏ថ្នាំត្រូវបានបង្ហាញថាមានប្រសិទ្ធភាពខ្ពស់ក្នុងការការពារពីបញ្ហានេះ